នៅពេលដែលមនុស្សស្រីចាប់ផ្ដើមអស់ចិត្តនាងនឹងបញ្ចេញសញ្ញាទាំង6នេះទី1លែងចង់ទាមទារពេលវេលាពីអ្នកបើទោះជាអ្នកទុកនាងចោលអ្នកឈប់ខ្វល់ខ្វាយពីនាងក៏នាងលែងឈឺចាប់ដូចពេលមុនទៀតដែរនាងលែងខ្វល់ពីសុខទុក្ខរបស់អ្នកដូចកាលពីមុននាងអត់ខ្វល់ថាអ្នកទៅណាទៅជាមួយអ្នកណារឹតតែលែងខ្វល់និងលែងឈឺចាប់បើទោះជាអ្នកមានតំណែងជាមួយស្រីផ្សេងក៏ដោយភាសាដែលនាងនិយាយជាមួយអ្នកគឺកាន់តែតិចទៅតិចទៅ ពីមនុស្សម្នាក់ដែលធ្លាប់និយាយច្រើនធ្លាប់សួរនាំច្រើនសាំញ៉ាំច្រើនក្លាយទៅជាមនុស្សម្នាក់ដែលស្ងៀមស្ងាត់ភាសាដែលនាងនិយាយជាមួយអ្នកគឺកាន់តែខ្លីទៅខ្លីទៅហើយបើអត់និយាយគឺកាន់តែល្អនិយាយរួមទៅគឺគាត់អត់ចង់ឆ្លើយតបអីច្រើនជាមួយអ្នកតែម្ដងនាងចាប់ផ្ដើមមើលឃើញទម្លាប់របស់អ្នកគឺទៅគ្រប់ពេលពីព្រោះទោះបីជាអ្នកព្យាយាមធ្វើល្អជាមួយនាងវិញក៏ដោយក៏នាងចាប់ផ្ដើមមានអារម្មណ៍អត់ស្នុកចិត្តមានអារម្មណ៍ទង្វើល្អដែលអ្នកធ្វើវាគ្រាន់តែជាការសម្ដែង គាត់ចាប់ផ្ដើមគិតថាវាជាទម្លាប់របស់អ្នកនៅពេលដែលមានបញ្ហាអ្នកតែងតែលួងលោមនាងបែបនេះហើយបន្តមកទៀតអ្នកនៅតែខុសដដែល។